ព័ត៌មានទី1នេះគឺជាព័ត៌មានពឹស្ដាទី1ដែលខ្ញុំដកស្រង់ពីសារព័ត៌មានខ្លាំងច្បាស់ជាងគេគឺសារព័ត៌មាន Washington Post ណាខ្ញុំយកអត្ថបទ Washington Post បូកជាមួយនឹងសារព័ត៌មានផ្សេងផ្សេងទៀតផងដែរបើយោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post ឲ្យដឹងថាសហរដ្ឋអាមេរិកឥឡូវនេះកំពុងត្រៀមបញ្ជូនកងកម្លាំងជាច្រើនពាន់នាក់បន្ថែមទៀតទៅតំបន់បច្ឆិមបូព៌ានេះបើតាមការបញ្ជាក់ឲ្យដឹងពីមន្ត្រីដែលសូមមិនបញ្ចេញឈ្មោះបាទក្នុងខណៈពេលដែលការចរចាកំពុងតែកើតមានឡើងហើយដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងតែដាក់សម្ពាធកាន់តែខ្លាំងទៅលើប្រទេសអ៊ីរ៉ង់ឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលអាចបញ្ចប់ជម្លោះដែលមានរយៈពេលជាច្រើនសប្តាហ៍នេះសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកពេលនេះក៏កំពុងតែពិចារណានេះបើយោងតាមកាសែត Washington Post ណាថាពេលនេះសហរដ្ឋអាមេរិកក៏កំពុងតែពិចារណាលើលទ្ធភាពនៃការវាយប្រហារបន្ថែមឬក៏ធ្វើប្រតិបត្តិការនៅលើដីប្រសិនបើបទឈប់បាញ់លែងមានប្រសិទ្ធភាពបទឈប់បាញ់ពីបច្ចុប្បន្ននេះណាលែងមានប្រសិទ្ធភាពនេះបើយោងតាមមន្ត្រីសហរដ្ឋអាមេរិកបានថ្លែងហើយទៅបានរាយការណ៍ដោយសារព័ត៌មាន Washington Post កងកម្លាំងដែលចល័តចូលទៅក្នុងតំបន់នោះរួមមានកងទ័ពប្រហែលជា6000នាក់នៅលើនាវាផ្ទុកយន្តហោះ USS George W Bush និងនាវាចម្បាំងជាច្រើនគ្រឿងដែលអមដំណើរនេះបើយោងតាមមន្ត្រីបច្ចុប្បន្ននិងអតីតមន្ត្រីមួយចំនួនដែលបាននិយាយក៏ប៉ុន្តែសូមក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះកងកម្លាំងប្រហែលជា4200នាក់ផ្សេងទៀតបានទៅតាមក្រុមនាវាចម្លងទៅលើកមុនហើយបាទហើយនឹងកងម៉ារីនផងដែរគឺកងម៉ារីនបេសកកម្មទី11ដែលខ្ញុំបានផ្សាយជូនប្រហែលថ្ងៃមុនណាគឺចំនួន4200នាក់ទៅមុនហើយក៏ប៉ុន្តែទៅមិនតដល់ទេគឺរំពឹងថានឹងទៅដល់តំបន់មជ្ឈមបូព៌ាគឺក្បែរប្រទេសអ៊ីរ៉ង់នៅចុងខែនេះហើយពូចល័តទ័ពចេញពីជប៉ុនទៅនោះបាទនឹងទៅដល់ចុងខែនេះហើយការបន្ថែមកម្លាំងហាក់ដូចជានឹងបញ្ចូលគ្នាជាមួយនឹងកងនាវាចម្បាំងដែលមានស្រាប់នៅតំបន់មជ្ឈមបូព៌ាខណៈដែលបទឈប់បាញ់រយៈពេល2សប្តាហ៍ត្រូវបានកំណត់ថានឹងផុតនៅថ្ងៃទី22ខែមេសាបាទនិងនៅពេលដែលយោធាសហរដ្ឋអាមេរិកកំពុងតែបិទច្រកពាណិជ្ជកម្ម Hormuz មិនឲ្យមានចរាចរណ៍ចេញចូលនោះទេហើយបើតាមការរៀបរាប់របស់សារព័ត៌មាន Washington Post ឲ្យដឹងថាទាហានដែលបញ្ជូនទៅនេះគឺនឹងទៅចូលរួមជាមួយនឹងទាហានរបស់សហរដ្ឋអាមេរិកដែលមានស្រាប់នៅក្នុងតំបន់នោះចំនួនប្រមាណជា50000នាក់ដែលមានស្រាប់ទៅហើយដែលកំពុងតែចូលរួមនៅក្នុងប្រតិបត្តិការនោះពីតំបន់ផ្សេងផ្សេងប៉ុន្តែសម្ដៅទៅលើច្រកនៅក្នុងប្រទេសអ៊ីរ៉ង់ការមកដល់នៃនាវាចម្បាំងបន្ថែមនឹងដាក់សម្ពាធកាន់តែខ្លាំងទៅលើអ៊ីរ៉ង់នឹងផ្ដល់ឲ្យឧត្តមនាវីនឹងផ្ដល់ឲ្យលោកនាយឧត្តមនាវី Brad Cooper គាត់ជាមេបញ្ជាការយុទ្ធភូមិភាគកណ្ដាលណានៅជំរើសបន្ថែមទៀតបាទដើម្បីក្នុងពេលដែលការចរចាជាមួយនឹងអ៊ីរ៉ង់កំពុងតែធ្វើហើយបើសិនជា ការចរចានេះបរាជ័យគឺលោកអាចនឹងមានជំរើសបន្ថែមក្នុងការចាត់ចែងកងកម្លាំងរបស់លោកនេះបើយោងតាមលោក James Foggo នាយឧត្តមនាវីកងទ័ពជើងទឹកដែលបានចូលនិវត្តន៍និងជាសកលវិទ្យាធិការនៅមជ្ឈមណ្ឌលយុទ្ធសាស្ត្រសមុទ្រនៅភាគខាងជើងរដ្ឋ Virginia ដោយឡែកលោកស្រី Caroline Levitt ដែលជាអ្នកនាំពាក្យសេតវិមានវិញ បានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃពុធនេះថាវាជាក់ស្ដែងណាស់ដែលអ៊ីរ៉ង់ត្រូវតែព្រមព្រៀងតាមការចង់បានរបស់លោកប្រធានាធិបតីដើម្បីជាផលប្រយោជន៍សម្រាប់ប្រទេសអ៊ីរ៉ង់ខ្លួនឯងដែលក្នុងនោះរួមមានការមិនឲ្យមានអាវុធនុយក្លេអ៊ែរហើយនឹងការបើកច្រកសមុទ្រពាណិជ្ជកម្ម Hormuz ឡើងវិញបាទនេះគឺជាសេចក្តីរាយការណ៍ដែល Washington Post បានរាយការណ៍ហើយ Washington Post បានរាយការណ៍លម្អិតបន្ថែមប៉ុន្តែខ្ញុំសូមដកស្រង់តែចំណុចសំខាន់ប៉ុណ្ណឹងទេនៅក្នុងការវិវត្តមួយទៀតគឺអ្នកសម្របសម្រួលជាន់ខ្ពស់ប៉ាគីស្ថានឥឡូវនេះបានអញ្ជើញទៅដល់ទីក្រុងតេហេរ៉ង់ហើយទីក្រុងតេហេរ៉ង់ប្រទេសអ៊ីរ៉ង់នៅថ្ងៃពុធនេះហើយអ្នកដែលដឹកនាំប្រតិភូចូលរួមនៅក្នុងក្បួនប្រតិភូជាន់ខ្ពស់ហ្នឹងក៏មានលោកសេនាប្រមុខដែលជាមេបញ្ជាការកងទ័ពកម្ពុជារបស់ប្រទេស ប៉ាគីស្ថានហ្នឹងក៏ទៅដែរគឺលោក Syed Asim Munir មកលោកឧត្តមសេនីយ៍ Munir ក៏លោកអញ្ជើញទៅដែរដើម្បីរៀបចំយ៉ាងណាឲ្យមានការចរចាដើម្បីពង្រឹងបទជួបបាញ់គ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់ដែលមានស្រាប់នោះឲ្យវានៅបន្តទៀតបាទពីព្រោះអីវាទៅផុតនៅសប្តាហ៍ក្រោយនេះហើយលោកអ៊ីស្ម៉ាអែលបាហ្គារីបាបាហ្គាអេអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បានថ្លែងនៅថ្ងៃពុធនេះផងដែរថាអ៊ីរ៉ង់បានផ្លាស់ប្ដូរសារជាមួយនឹងសហរដ្ឋអាមេរិកជាប្រចាំដែរតាមរយៈប៉ាគីស្ថានចាប់តាំងពីការចរចាដំបូងបានបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងនោះណាមួយនៅឡើយទេកាលពីថ្ងៃអាទិត្យកន្លងមកនេះហើយភាគីទាំងពីរមិនទាន់យល់ព្រមលើកិច្ចព្រមព្រៀងណាមួយដើម្បីជួបប្រជុំគ្នាជុំទី2នៅឡើយទេលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសម្សិលមិញថាការជួបប្រជុំជុំទី2នេះអាចនឹងកើតមានឡើងនៅក្នុងសប្តាហ៍នេះក៏ប៉ុន្តែខាងអ៊ីរ៉ង់ក៏ថាមិនទាន់ដល់ពេលដែលឯកភាពគ្នាថាជួបប្រជុំជុំទី2នឹងឬទេបាទហើយក៏មានព័ត៌មានដែលបញ្ជាក់ថាគឺភាគីទាំងពីរបានព្រមព្រៀងគ្នាទៅលើក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងឈប់បាញ់នឹងជាអចិន្ត្រៃយ៍ដែរក៏ប៉ុន្តែមិនទាន់មានការបញ្ជាក់ឲ្យច្បាស់លាស់នៅឡើយពីខាងភាគីអ៊ីរ៉ង់នៅឡើយទេដោយឡែកអ្នកស្រី Caroline Levitt ដែលជាអ្នកនាំពាក្យរបស់សេតាវិមានបានសម្ដែងនៅសុទិដ្ឋិនិយមអំពីការចរចាដែលនឹងកើតមានឡើងនេះលោកស្រីបានប្រាប់អ្នកយកព័ត៌មាននៅសេតាវិមាននៅថ្ងៃនេះថាគឺយើងមានអារម្មណ៍ល្អអំពីទស្សនវិស័យនៃកិច្ចព្រមព្រៀងមួយដែលនឹងអាចសម្រេចបានដោយអ្នកស្រីបានបន្ថែមថាវាជាស្ដែងវាជាផលប្រយោជន៍បាទរបស់របស់ប្រទេសអ៊ីរ៉ង់ប្រសិនបើបាទធ្វើតាមការចង់បានរបស់លោកប្រធានាធិបតីបាទគឺបាទនេះគឺជាអ្វីដែលខាងសហរដ្ឋអាមេរិកចង់បានដោយដែលលោកប្រធានាធិបតីបាននិយាយឲ្យនិយាយទៀតគឺមិនចង់ឲ្យអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ែរនោះទេ។